ស្រាប់តែមានរឿងដ៏ចម្លែកមួយបានកើតឡើងនៅពេលដែលស៊ីធកំពុងបាញ់តបតគេមានអារម្មណ៍ថាហាក់បីដូចជាមានកម្លាំងអ្វីម្យ៉ាងមកជួយតម្រង់ចុងកាំភ្លើងរបស់គេរាល់គ្រាប់ដែលគេបាញ់ចេញទៅហាក់បីដូចជាមានភ្នែកវាចំគោលដៅសត្រូវយ៉ាងច្បាស់លាស់ចម្លែកណាស់ហេតុអ្វីក៏ដៃខ្ញុំនឹងល្អម្ល៉េះស៊ីធឧទានក្នុងចិត្តមិនតែប៉ុណ្ណោះនៅពេលដែលគ្រាប់កាំភ្លើងសត្រូវបាញ់តម្រង់មករកស៊ីធឬមិត្តរួមអាវុធផ្សេងទៀតវាហាក់បីដូចជាត្រូវខ្យល់បក់បង្វែរទិសឬមានអ្វីមកបាំងធ្វើឲ្យពួកគេរួចផុតពីគ្រោះថ្នាក់ជាច្រើនលើកមិត្តរួមអាវុធម្នាក់ស្រែកឡើងស៊ីធមុននេះខ្ញុំឃើញស្រមោលព្រាលរៀងដូចបងចត្រាណាឈរបាំងពីមុខខ្ញុំពេលគ្រាប់ផ្លោងធ្លាក់មកស៊ីធស្ដាប់ហើយព្រឺសម្បុរបន្តិចតែក្នុងចិត្តមានភាពកក់ក្ដៅខ្លាំងចត្រាគឺឯងមែនទេឯងមិនបានទៅណាឆ្ងាយទេឯងនៅតែនៅទីនេះការពារដីយើងជាមួយនឹងពួកយើងដោយមានជំនឿថាវិញ្ញាណរបស់ចត្រានិងបុព្វបុរសកំពុងតាមថែរក្សាកម្លាំងចិត្តរបស់ទាហានយើងទាំងអស់ក៏ពុះកញ្ជ្រោលឡើងទ្វេដងពួកគេបានវាយបកយ៉ាងខ្លាំងក្លា។